បាទសួស្តីបងប្អូនគ្នាបាទម៉ាគីតាចាញ់ហើយបងប្អូនគ្នាណាគឺជាប្រភេទបាទម៉ូទ័រដើរភ្លីបាទម៉ូទ័រដើរភ្លីកាន់ដៃ2ណាគឺម៉ូទ័រនេះកម្លាំងខ្លាំងណាបងប្អូនគ្នាបាទគឺជាប្រភេទម៉ូទ័របាទយើងហៅថាម៉ូទ័រលោកបាទឬម៉ូទ័រដើរភ្លីឬម៉ូទ័របងប្អូនហៅផ្សេងទៀតខ្ញុំអត់ដឹងច្បាស់ដែរខាងបងជាងឈើបាទគាត់ហៅផ្សេងផ្សេងគ្នាអញ្ចឹងណាបាទហើយសម្រាប់ម៉ូទ័រនេះតើមិនចាញ់បាទឈ្មោះជាភាសាអង់គ្លេសគឺ Cordless Router បាទលេខកូដបាទ OP001G បាទនេះផតម៉ូ 40V បាទខាងនេះគឺមានកន្លែងបាទសោកជាមួយនឹងខប Bluetooth បាទខប Bluetooth មកគេតាឲ្យឈ្មោះថា AWS បាទគឺជា Auto Wireless System ហ្នឹងណាគឺសម្រាប់ភ្ជាប់ទៅជាមួយនឹងម៉ូទ័របូមតលីនៅពេលដែលយើងដំណើរការម៉ូទ័រនេះម៉ូទ័របូមតលីដំណើរការដោយអូតូបាទដល់យើងមិនបាច់ជួយទៅចុចកុងតាក់បាទម៉ូទ័របូមតលីដំណើរការរហូតជាប់ទេណាគឺយើងចុចកុងតាក់ដំណើរការម៉ូទ័របូមតលីដំណើរការដែរបាទហើយតើតោងជាមួយនឹងបាទស្បែកនេះបងប្អូននេះនេះបាទតែនេះស្រែកពូបាទនេះកន្លែង lock របស់វាណាបងប្អូននេះបាទហើយមានមកជាមួយនឹងនេះបន្ទាត់លោកធងមួយបាទហើយមកជាមួយនឹងកន្លែងភ្ជាប់បាទទៅជាមួយនឹងម៉ូទ័របូមតលីបាទហើយនេះគឺកុងតាក់ lock អាន lock មកបាទមុននឹងជិះកុងតាក់ដំណើរការណាស្រីល្បឿនបានណាបាទមិនលេចទេបាទបាន5លេខណាស្រីល្បឿនបាន5លេខបាទអូខេស្អាតស្អាតមែនតើណា design មកគឺមើលទៅមមតមល្អបាទ Makita បាទនេះគឺក្រុមការងារដាក់ផ្លែហើយចែកហើយបាទហើយបើសិនជាមានវីដេអូលើក្រោយក្នុងការតេស្តសាកល្បងដឹងពីកម្លាំងរបស់វាចាំមើលបាទខ្ញុំធ្វើការបង្ហាញជូនបងប្អូនអ្នកទៀតណាបាទអូខេស្អាតបាទប្រភេទនេះគឺយើងអាចប្រើប្រាស់បានផ្លែធំណាហើយទំហំផ្លែដូចជាបាទមួយលឹកផ្លិចបាត់ហើយមួយលឹកពីរអីផ្លិចបាត់ហើយបាទមើលស្បែកចាស់ស្ដែងបាទហ្នឹងហើយមួយលឹកពីរអីបាទស្មើ12មីលីម៉ែត្រណាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលបាទមានតម្រូវការប្រភេទនេះបាទចង់សាកពីប្រភេទប្រើថ្មដើម្បីងាយស្រួលចល័តបាទដើម្បីមិនបបាក់ក្នុងការអុកខ្សែភ្លើងឬក៏យើងប្រើបាទលក្ខណៈថាឆ្ងាយពីប្រភពភ្លើងអញ្ចឹងណាបាទបងប្អូនអ្នកគ្នាអាចមើលម៉ូដែលមួយនេះបានតែយើងអត់មានស្តុកលក់ទេយើងមានជារបស់បង្ហាញឲ្យតេស្តឲ្យដឹងពីគុណភាពសិនណាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបងប្អូនអ្នកគ្នាអាចចាត់ទងលេខទូរស័ព្ទឬខមមិនខាងក្នុងវីដេអូបានបាទសូមអរគុណ